នឹងមានតាមេឃុំអត់មានឡើងទៅដល់ស្រុកផងងជំនាន់ហ្នឹងដឹងនៅទឹកមេឃុំបាទភូមិឃុំភូមិឃុំប៉ុណ្ណឹងដឹងនៅប៉ុណ្ណឹង អញ្ចឹងការលក់ទិញដឹងលឺភូមិឃុំមូលដ្ឋានហ្នឹងណា បាទហ្នឹងហើយ ខ្លែងអីពីប្រជាពលរដ្ឋនៅកន្លែងនេះទេព្រោះដីទាំងអស់នេះសុទ្ធតែជាដីមានប័ណ្ណកម្មសិទ្ធិទាំងអស់អាអត់មានចន្លោះកន្លែងណាមកជួទៅចង់ទាំងអស់ហ្មងបើសិនណាជាមានការតវ៉ាយ៉ាងណានោះថាឧទាហរណ៍ថាអេយកដីរដ្ឋឬក៏យកដីហាមឃាត់យកដីស្អីយកទៅលក់ដូចមិនមានទេប្រជាពលរដ្ឋគាត់លក់ហ្នឹងគាត់ខ្លាចគាត់មានកំហុសគាត់ដែរអញ្ចឹងដល់គាត់មានបានកម្មសិទ្ធិបានគាត់ហ៊ានលក់ហើយមានបានកម្មសិទ្ធិបានអ្នកទិញគេហ៊ានទិញបាទអ្នកទិញគេហ៊ានទិញអាហ្នឹងគឺការពិតនៅតែការពិតអញ្ចឹងហើយបើប្រវត្តិតាំងពីដើមមកក្នុងរបបប៉ុលពតហ្នឹងទាំងអស់គឺវាលមើលផុតកតុយភ្នែកហ្មងបាទវាលផុតកតុយភ្នែកដល់ក្រោយមកដុកកូនជឿតូចតូចខ្ញុំមេភូមិអឺជំទប់ទាំងអស់គ្នាហ្នឹងបបួលគ្នាកែនធ្វើពលកម្មប្រជាជនទៅរົບបាយើងធ្វើស្រែអត់បាននេះធ្វើបានពីចន្លោះនេះមកទល់ចន្លោះនេះអាហ្នឹងធ្វើបានហើយមិនធានាទៀតធ្វើធ្វើយកចេះខូចទៅខូចទៅខូចទៅប្រជាជនគាត់មានការថយដោយមានការរងចាំពីរាជរដ្ឋាភិបាលឬក៏ថ្នាក់ដឹកនាំខាងលើខាងលើមានលទ្ធភាពជួយធ្វើទំនប់គាត់អីចឹងទីចុងបំផុតវាមិនបានដល់ក្រោយមកចេញបានកម្មសិទ្ធិហ្នឹងគាត់មានលក់ទៅទៀតលក់ឲ្យទៅក្រុមហ៊ុនអញ្ចឹងខ្ញុំដូចសម្ដីខ្ញុំអំបញ្ញមិញថាក្រុមហ៊ុនគាត់ប្រហែលជាមិនចេះតែទិញទេបើសិនជាមិនមានបានកម្មសិទ្ធិគាត់មិនហ៊ានទិញ តែគ្រូប្រហែលខ្ញុំមើលចំនួនធ្វើស្រែមើលខ្ញុំប្រហែលអាយុជាង10ឆ្នាំខ្ញុំកើតបែកជាងខ្ញុំប្រហែលប្រហែលឆ្នាំ ហើយកំឡុងឆ្នាំណាដែរ អញ្ចឹងគាត់ឯងកើតមកពេលដឹងស្ដីឃើញនៅក្នុងវាមានមានវាលស្រែឬក៏យ៉ាងម៉េច មានវាលស្រែមានវាលស្រែមួយកណាត់ចឹងទៅក្រោយចឹងទៀតគេមានមានព្រៃមានអីចឹងដូចថាទឹកប្រៃចូលក៏ធ្វើស្រែមិនកើតអីចឹងណាមានតាមានដូចដីនេះផ្ទាល់ដីនេះផ្ទាល់ខាងនេះទំនប់គឺមានប្លង់រឹងឲ្យអស់ហើយខាងនេះទំនប់គឺដីខាងជលផលគាត់អ្នកកាន់កាប់កាន់កាប់ដីសហគមន៍ ទំនប់នឹងនៅជាប់សមុទ្រទៅឬក៏មិន នេះព្រែកព្រែកមាត់ព្រែកចឹងនៅខាងក្រៅទំនប់ហ្នឹងជាប់ព្រែកចឹងឥឡូវគេហៅដីជលផលអ្នកកាន់កាប់ដីសហគមន៍របស់ប្រជាជនយើងហ្នឹងហើយដល់ពេលដីទៅទៅក្រោយចឹងចឹងទៀតមានព្រៃដូចគ្នាប៉ុន្តែនៅក្រៅទំនប់ខាងក្នុងទំនប់ខាងខាងក្នុងទំនប់នោះអឺដីប្រហែលហត្តាទៅសមុទ្រចឹងទៀតទៅហើយដីមកខាងនេះបែងចែកឲ្យប្រជាពលរដ្ឋវិញ យើងខូចយើងកែកម្លាំងពលកម្ម85មែនទេ បាទ ហ្នឹងហើយ885ហ្នឹងវាធ្លុះធ្លាយច្រើនណាស់អញ្ចឹងកាលហ្នឹងក៏យើងងាយស្រួលដែរការប្រមូលកម្លាំងពលកម្មមកមកធ្វើទំនប់ធ្វើកាត់បន្ថយកាត់ធ្វើធ្វើមិនឈ្នះទៀតបានតែមួយឆ្នាំពីរឆ្នាំទៅមួយឆ្នាំពីរឆ្នាំទៅធ្វើមិនឈ្នះវាវាលាយបាទ ជលផលហ្នឹងវាត្រូវមែនកាលហ្នឹងអត់មានវាស់វែងក៏អត់ចេញប្លង់ឲ្យដែរវាស់ហើយជលផលគេគេកាត់ទុកអត់មានឲ្យចេញប្លង់ណាដល់ក្រោយមកមកចេញប្លង់នេះបានប្លង់ដោយសារជំនាន់និស្សិតហ្នឹងទេទៅមកចេញប្លង់ជំនាន់និស្សិតទាំងបោះខ្ញុំទាំងអីទាំងអគ្នាហ្នឹងបានប្លង់ជំនាន់ហ្នឹងបើមុនវាស់វែងមែនតែអត់មានប្លង់ទេអត់ចេញប្លង់ឲ្យ ដល់ដូចលោកមីភូមិគាត់និយាយអញ្ចឹងដាំស្អីក៏បានហើយលោកមីភូមិថាអញ្ចឹងហើយខ្ញុំនៅហ្នឹងខ្ញុំលាក់ទៅដាំទៀតចកាហ្នឹងដាំស្រូវដាំអីក៏បានដែរកេញអីភ្លឹងភ្លឹងឥឡូវកេញអីនៅទាំងអស់ឆ្នាំកេញឆ្នាំភ្លឺអីនៅឆ្នាំរងម្លងក៏នៅដែរវាដោះអាកញ្ញប់ហ្នឹងដោះលើលើនឹងពេញអស់ទៅយើងធ្វើអីមិនកើតប្រហែលម៉ែត្រចឹងធ្វើរបាយការណ៍នឹងឲ្យកកម្មខេត្តកកម្មខេត្តគេឲ្យធ្វើការមកឲ្យជួលប្រជាពលរដ្ឋនឹងជួយទប់បានប្រហែលជា2ឆ្នាំ3ឆ្នាំក៏អស់អាថវិកាទៅទៀតអាទឹកប្រៃគេចូលមកបាទចូលមកអាទឹកប្រៃមួយឆ្នាំឲ្យឡើងធំតិចឆ្នាំឡើងធំតិចយូរយូរអាប៉ាលើខ្នងទំនប់ហ្នឹងទៀតយូរយូរអារៀបអាទំនប់ហ្នឹងទៅអាទឹកប្រៃធ្វើអីលែងកើតហើយជាពលរដ្ឋគាត់លេងទៅចោលហ្នឹងអាញឹបហ្នឹងគេដុះឡើង